ណានៅញាតិញោមជាពុទ្ធបរិស័ទទាំងឡាយណាគឺបុណ្យកុសលនឹងគឺណាគឺជាណាគឺអដេញណែណាញាតិញោមធ្វើល្អបានល្អធ្វើអាក្រក់បានលុយអាច្រឡំច្រឡំបបេធ្វើអាក្រក់បានអាក្រក់គឺយើងត្រូវលះបង់ណាណាលះបង់ណាទ្រព្យសម្បត្តិហ្នឹងគឺណាដើម្បីណាអឺអញហើយអញ ម៉េចអនចង់នៅមើលមែនណាជេរទៀតមើលមើលណាហឹមអឺទៅឲ្យវារស់អាណាត្រឹមត្រូវទៅប្លុកវាទៅទៀតណាមួយទៀតមើលទេបដើហែកឆែកមើលបដើមួយណាទៀតមើលប្រាប់ប្រាប់ឈ្មោះមកព្រោះមានអ្នកតាមដាន មានអ្នកតាមដាន មួយណាទៀតប្លុកចោលមិនបាច់ទុកទុកតាអាណាស្រឡាញ់យើងបានអាណាស្អប់យើងមិនបាច់និយាយរូបវាអឺអញ្ចឹងណានឹងគ្រាន់តែផ្ដាំផ្ញើញាតិញោមពុទ្ធបរិស័ទស្រីប្រុស។